ហើយកន្លែងនេះបងប្អូនគួរមកលេងនៅស្រុកភ្នំព្រឹកដែលស្រុកភ្នំព្រឹកនេះគឺស្រុកកំណើតរបស់ខ្ញុំតតែម្ដងហើយវីដេអូនេះផ្ទាល់គឺវាយូរដូចយូរដែរខ្ញុំមកយកមកកាត់ឡើងវិញនៅក្នុង page ខ្ញុំចាស់ណាបងប្អូនអរគ្នាហើយ2023ហ្នឹងខ្ញុំបានទៅថតជាមួយបងប្អូនខ្ញុំបងរិទ្ធីបងប្អូនអរគ្នាបងប្អូនស្គាល់ប៉ុន្តែគេចង់ផងសាវរីនិយាយទៅនេះគឺទៅផ្លូវដែលយើងត្រូវទៅបងប្អូនអរគ្នាគឺស្អាតតែថា មិនចាញ់ទីតាំងផ្សេងៗបានទេហើយបីកន្លែងនេះខ្ញុំដាក់កាត់កាត់នេះបងប្អូនស្គមតែមកយល់បាទអង្គបងប្អូនឲ្យស្អាតមែនទែនខ្ញុំអាចនិយាយបានថាជាទីតាំងដែលស្អាតសម្រាប់បងប្អូនដែរថ្មីថ្មីថ្មោងនៅទីក្រុងដែរមកលេងអីតែសម្រាប់ខ្ញុំគឺធម្មតាហើយសម្រាប់ទីតាំងបាទហើយឡើយនេះគេហៅថាទឹកជ្រោះ53បងប្អូនអរគ្នាបាទស្អាតបាទហ្នឹងហើយហើយពេលហ្នឹងគឺខ្ញុំបានបកស្រាយថាយើងចុះពីណាទៅណីដើម្បីបានបាទហើយមកដល់ទីកន្លែងនេះហើយឥឡូវយើងទៅមើលទីតាំងដែលខ្ញុំត្រូវបង្ហាញបាទបងប្អូនអរគ្នាហើយចំពោះទីតាំងទឹកធ្លាក់53នេះគឺវានៅកន្លែងដែលគៀកនឹងភ្នំតែម្ដងភ្នំព្រឹកបងប្អូនអរគ្នាហើយគៀកជាមួយនឹងសៀមបាទហើយឥឡូវនេះគឺថាវាយ៉ាងពិបាកទៅបន្តិចអាចនឹងគេបិទហើយឥឡូវបាទគេបិទអត់ឲ្យចូលទេកន្លែងនោះឡើយគឺជាមូលដ្ឋានទ័ពរបស់បាទកម្ពុជាយើងហើយក្នុងការយាមកាមខ្ញុំអីបងប្អូនអរគ្នាព្រោះថាมันអាចចូលលេងទៅបានទេតែតែខ្ញុំនេះมันมันមិនសំណូមពរបងប្អូនមកគាត់ថាជាការបង្ហាញវីដេអូចាស់ដែលយើងបានថតពីមុនមកអញ្ចឹងទៅហើយបងប្អូនមើលទៅបាទហើយស្អាតមែនទែនអញ្ចឹងហើយបានជាបរទេសគេចែងតែចង់បានរបស់យើងហ្នឹងហ្នឹងឯងដោយសារតែបញ្ហានឹងដោយសារតែសោស្អាតហ្នឹងហើយបងប្អូនមើលទៅបាទហើយបើគិតជាតបវិញការឈរជើងគឺមានអត្ថភាពខ្ពស់ណាស់ដែលយើងបានចូលទីតាំងនេះហើយអឺនៅតែស្ដាយនោះថាទីតាំងដែលយើងធ្លាប់ធ្វើការរស់នៅហើយធ្លាប់មកលេងបានស្រួលដល់ពេលហើយវាយើងទៅលេងលេងបានអញ្ចឹងវាដូចជាមានអារម្មណ៍ថាយើងនឹងសុខស្ដាយបាទសុខស្ដាយមែនទែនហើយយកកម្មជាតានេះបាទស្និតមែនទែនបងប្អូននេះមើលពីលើអាចក្នុងចពុយពុយហ្នឹងអឺជាគេអរនៃរវាងស៊ីមនិងយើងហ្នឹងបច្ចុប្បន្ននេះតួពីឈោជើងទៅហ្នឹងឯងហើយយើងនិយាយទៅគេថាសម្បត្តិភោគផលធម្មជាតិរបស់ស្រុកទេសយើងគឺល្អណាស់បាទស្អាតមែនទែនហើយយើងបាទស្រឡាញ់ស្រឡាញ់ស្រឡាញ់មែនទែនហើយមិនចង់បាត់បង់ទេអញ្ចឹងហើយបានយើងតែងតែប្រាប់កូនចៅយើងជំនាន់ក្រោយឬក៏ជិះគ្រប់គ្នាថាចូលរួមស្រឡាញ់នៅដីរបស់យើងដល់គ្នាព្រោះអ្វីដែលយើងមានអាចតែគេមិនមានទេអញ្ចឹងហើយបានតែគេតែចង់បានតែយើងអញ្ចឹងបាទហើយទីតាំងមកកន្លែងនេះគឺយើងអាចមកញ៉ាំអីញ៉ាំអីបានយ៉ាងយូរហើយតែឥឡូវអត់ទេឥឡូវអត់អត់មានចឹងទៀតទេបាទជុំលក់អស់ហើយហើយនេះកន្លែងញ៉ាំអីកណ្ដាលខ្ញុំទៅនេះជាមានកន្លែងញ៉ាំជាមានឆាបាយឆាអីចឹងទៅមានប្រហិតស្ទឹងអីចឹងណាហ្នឹងហើយស្អាតស្អាតទៅកន្លែងនេះគឺមានដូចជាសួនដូចជាអីចឹងទៅបាទដូចជាបាទជាអឺគេហៅថាបាទរូបគំនូស្រស់ស្អាតមែនទេហើយមានផ្ទាំងតាណូផ្សេងផ្សេងមានសួននំការអូយមានមែនថាស្អាតស្អាតដូចយើងមើលទៅគឺខ្ញុំនៅឃើញសៅរីកស្រីស្រីហ្នឹងបាទស្វាយមែនទែនជុំបាទបងប្អូនទៅលេងតាមមកកន្លែងហ្នឹងគឺនិយាយទៅវាសប្បាយសប្បាយបាទហើយបងប្អូនមើលទៅស្អាតស្អាតអីខ្ញុំបាទអត់ទៅបងប្អូនណាសម្រាប់នេះទៅណាបាទយើងឆែកចុះហើយឥឡូវនេះយើងចូលដល់ទីតាំងទី2ដែលជាទីតាំងយូរមកហើយនេះគេហៅថានគរជុំភ្នំព្រឹកកន្លែងហ្នឹងមានកាហ្វេផងហើយកន្លែងហ្នឹងបងប្អូនអាចមកទស្សនាបានវាអត់មានជាបញ្ហាអីទេអឺអត់មានជាមាននៅការបារម្ភផ្សេងផ្សេងពាក់ពាក់មកពាក់ព័ន្ធជាមួយនឹងសុខសុវត្ថិភាពរបស់យើងទេហើយនេះគឺខ្ញុំមកបានបកស្រាយបង្ហាញថាទីតាំងកន្លែងហ្នឹងគឺមានទេសភាពស្រស់ស្អាតអីអីចឹងទៅហើយផ្លូវនេះគឺជាផ្លូវផ្សព្វទៅច្រកបាត់ឡែបងប្អូនអរគ្នាគេទៅនឹងព្រំដែនជាមួយនឹងចៅសៀមណៃហើយខ្ញុំបងប្អូនមើលទៅវាថាភ្នំអឺដល់ជាប់គ្នាតែម្ដងបងប្អូនអរគ្នាបើសិនជាយើងអាចនិយាយបានថាមានការអភិវឌ្ឍណាបាទអឺមកក៏ទៅសុខទេយើងល្អខ្ញុំគិតថាកន្លែងហ្នឹង បានណាស្អាតខ្លាំងស្អាតតែម្ដងហើយបងប្អូនអរគ្នាសម័យលេងមើលដូចជានៅស្រុកចិនដូចនឹងអីវាមានអាស្ពានសាភ្ជាប់គ្នាបងប្អូនអរគ្នាហើយនេះជាទីតាំងទី3ដែលខ្ញុំនឹងផាយបងប្អូនអរគ្នាគឺកន្លែងហ្នឹងក៏អាចចូលលេងបានដែរគឺវាមិនឆ្ងាយឆ្ងាយពីកន្លែងហ្នឹងណាទេបកគ្រូវិញប្រហែលជាអាចថាទាំងផ្លូវចុះ1គីឡូចុះអឺថាទៅទឹកភ្នំពេញហើយសប្បាយមែនទែនបងប្អូនអរគ្នាហើយទីតាំងកន្លែងហ្នឹងវា chill មែនទែនហើយវាមានទឹកធ្លាក់ដូចកន្លែង53ហ្នឹងដែរទេហើយទីតាំងទាំងអស់ហ្នឹងវាទីតាំងកន្លែងហ្នឹងយើងអាចជួយ chill chill ញ៉ាំអីញ៉ាំអីចឹងទៅបើជុំគ្នាបាយហើយសំខាន់ផុតនឹងស្រឡាញ់ទឹកកន្លែងហ្នឹងដោយសារតែអឺបាទយើងអាចដេកបានអាចដេកលេងបានណាបងអាចដេកត្រាំអីចឹងទៅបាទខ្ញុំមកខ្លួនឯងកាលហ្នឹងកាលនេះវ័យ18 19ឆ្នាំវាវាជាវ័យមួយដែលខ្ញុំបាទអឺតំតពេញកន្លោះអូណានុស្សាវរីយ៍ច្រើនមែនទែនពាក់ព័ន្ធជាមួយនឹងការទៅញ៉ាំអីហ្នឹងបាទបុកហុងមានអីញ៉ាំជីនរ៉ូយ៉ាងទៅពីទៅវាអាចនិយាយបានថា chill chill មែនទែនជុំជាមួយនឹងមិត្តភក្តិឥឡូវបែកបែកបែកគ្នាអស់ហើយបាទបែកគ្នាអស់បាទពេលវេលាបញ្ចាំជាទៀតបងប្អូនគ្នាខ្ញុំបានជាខ្ញុំតែងតែចំណាយពេលល្អល្អជាងរាល់ថ្ងៃបានចាយពេលមួយទីស្រឡាញ់ហើយខ្ញុំតែងតែចូលចិត្តថតវីដេអូទុកដោយសារវីដេអូវាជាការចងក្រងមួយដ៏ល្អសម្រាប់យើងអាចបកក្រោយទៅមើលវិញថាពេលហ្នឹងយើងធ្វើអីយើងអីចឹងទៅខ្ញុំមិនមែនជាការទៅធ្វើទៅជាគេហៅថាចង់បានដែលថាជា monetization ជាជាគោលដៅរបស់ខ្ញុំទី1ទេទី1គឺបេះដូងរបស់ខ្ញុំចូលចិត្តនិងជាអនុស្សាវរីយ៍ជួបគ្នាវីដេអូក្រោយបងប្អូន subscribe ផង។